ក្រសួងសេដ្ឋកិច្ចត្រៀមបញ្ចេញកញ្ចប់ថវិកាដោះស្រាយអតិផរណាអ្នកចំពោះមុខអតិផរណាអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងជាសាធារណៈក្នុងសន្និសីទកាសែតនៅថ្ងៃទី2កក្កដានេះថារដ្ឋាភិបាលត្រៀមបញ្ចេញកញ្ចប់ថវិកាដោះស្រាយបញ្ហានេះគម្រោងនៃការបញ្ចេញកញ្ចប់ថវិកាដោះស្រាយបញ្ហាអតិផរណាស្ថិតក្នុងកញ្ចប់តែមួយនៃការផ្តល់ប្រាក់ឧបត្ថម្ភជូនពលរដ្ឋក្រីក្រក្នុងបរិបទ COVID-19 លោកមាសសុកសេនសានអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានគូបញ្ជាក់ថាអន្តរាគមន៍នេះធ្វើឡើងនៅក្នុងបរិបទកម្ពុជាប្រឈមនឹងរលកឆ្លងទី2នៃជំងឺ COVID-19 ដែលជាឥទ្ធិពលខ្លាំងដល់អតិផរណារបស់ប្រជាជនក្រីក្រI'ma make hella sure that I don't become you. Ha! Have no regrets, yeah.